ទោះសារេចជាជំទីមិត្តិយ៍ពពន់ទៅនឹងគណៈកម្មាធិការប៉ារ៉ាលីមពីកអន្តរជាតិនិងពិភាក្សាអំពីបញ្ហារុស្ស៊ីនៅថ្ងៃពុធមុនពេលដែលព្រឹត្តិការណ៍ប៉េកាំងហ្គេមចាប់ផ្ដើមគណៈកម្មាធិការប៉ារ៉ាលីមពីកអន្តរជាតិដែលហៅកាត់ថា IPC នឹងប្រជុំគ្នានៅថ្ងៃពុទ្ធដើម្បីពិភាសាលើបញ្ហារុស្ស៊ីនៅមុនពេលប្រតិការ Beijing Winter Games ចាប់ដើមក្នុងសប្តាហ៍នេះស្របពេលដែលក្រុមអត្តពលិកមកពីប្រទេសអ៊ុយក្រែននិងប្រទេសផ្សេងៗទៀតបានជំរុញឲ្យគណៈកម្មាធិការអូឡ িম ពិកអន្តរជាតិ IOC និង IPC ផ្អាកការប្រកួតរបស់អត្តពលិករុស្ស៊ីនិង Belarus នេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនាថ្ងៃទី1ខែមីនាឆ្នាំ2022។ កាសាណឲ្យហមការរុស្សីនៅក្នុងវិស័យកីឡានេះបានកើតឡើងបន្ទាប់ពីការឈ្លានពានរបស់រុស្សីទៅលើប្រទេសអ៊ុយក្រែនបន្តការឡើងក្រោយពីអត្តពលិកបានសរសេលិខិតជំហរមួយទៅកាន់ប្រធាន IOC លោក Thomas Bach និងប្រធាន IPC លោក Andres Person ដោយជំរុញឲ្យស្ថាប័នទាំងពីរផ្អាកការប្រកួតរបស់អត្តពលិករុស្សីនិងបេឡារុស្សពីព្រឹត្តិការណ៍នេះ IPC បានលើកឡើងថាខ្លួននឹងពិភាក្សាគ្នាលើបញ្ហារុស្សីនៅក្នុងកិច្ចប្រជុំ ក្រុមប្រឹក្សានៅថ្ងៃពុធទីថ្ងៃមុនពេលព្រឹត្តិការណ៍ប៉ារ៉ាលី mpic ចាប់ផ្ដើមនៅថ្ងៃទី4ដល់ថ្ងៃទី13ខែមីនាខាងមុខអតពលិកប្រមាណ640នាក់មកពីគណៈកម្មាធិការប៉ារ៉ាលី mpic 49ប្រទេសក្នុងនោះរួមមានប្រទេសរុស្ស៊ីផងដែរនឹងចូលរួមប្រកួត ក្រសួងសុខាភិបាលអ៊ុយក្រែនបានឲ្យដឹងលើថ្ងៃអតិថិថាជនស៊ីវិល356នាក់ក្នុងនោះ14នាក់ជាកូម៉ាត្រូវបានសម្លាប់ចាប់តាំងពីការឆ្លៀនពីរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនកាលពីសប្តាហ៍មុនប្រទេសបេឡារុសគឺជាតំបន់សំខាន់មួយដែលផ្តល់ការអនុញ្ញាតសម្រាប់ការឆ្លៀនពេលនេះ